បាទសូមលំអរកាយនិងគោរពជម្រាបសួរបាទលោកយាយលោកតាបងប្អូនអ៊ំពុកម៉ែមីមីងទាំងអស់គ្នាបាទជាទីនឹករលឹកនិងជាទីគោរពស្រឡាញ់រាប់អានសូមស្វាគមន៍មកកាន់វីដេអូតម្រុយឆ្នោតយួនបាទសម្រាប់គ្រូធំបាទថ្ងៃទី31ខែ7ឆ្នាំ2026បាទចុងខែ7បាទហើយជើងចូលដល់ខែដើមខែថ្មីខែ8ទៀតបាទហើយបងប្អូនបាទចឹងបងប្អូនសង្ឃឹមថាសុខសប្បាយទាំងអស់គ្នាហើយសម្រាប់ថ្ងៃនេះក៏មិនខុសពីថ្ងៃមុនមុនក៏យើងមាននៅតម្រុយលេខសម្រាប់យកមកធ្វើការចែកជូនទៅកាន់បងប្អូនទាំងអស់គ្នាសម្រាប់កំសាន្តនិងដើម្បីយកទៅធ្វើការផ្សងសំណាងហើយចំពោះលេខដែលយើងចែកជូនហ្នឹងគឺអត់មានគិតលុយគិតកាក់ពីបងប្អូនទេបាទគឺចែកជូនដោយឥតគិតថ្លៃ free free ឲ្យបងប្អូនយកទៅលេងទាំងអស់គ្នាដើម្បីយកលៀបយកសំណាងគ្រប់គ្រប់គ្នាតែម្ដងបាទអញ្ចឹងបងប្អូនមុននឹងយើងចូលទៅកាន់តម្រុយសម្រាប់បងប្អូនដែលមិនទាន់បានចុច follow page ចុច subscribe និងចុចជាវហ្នឹងបងប្អូនសូមចុចប៊ូតុង subscribe និងចុចជាវនិងដាក់សញ្ញារូបកណ្ដឹងម្នាក់មួយផងបាទដើម្បីជាភាពងាយស្រួលសម្រាប់បងប្អូនទាំងអស់គ្នាក្នុងការទទួលបាននៅតម្រុយលេខដ៏ល្អពី channel ខ្ញុំបាទមុនគេជារៀងរាល់ថ្ងៃហើយក៏ជាការផ្ដល់ជាកម្លាំងចិត្តឲ្យខ្ញុំបាទដើម្បីរៀបចំចែកជូនបងប្អូនជារៀងរាល់ថ្ងៃនៅតម្រុយលេខបាទដែលបងទស្សនាកំសាន្តផងដែរបាទអញ្ចឹងយើងចូលទៅកាន់តម្រុយរបស់យើងសម្រាប់វេលាម៉ោង10កន្លះថ្ងៃនេះបាទពុកម៉ែវិញលោកយាយតាទាំងអស់គ្នាបាទសូមធ្វើការអូសខ្ទង់10និងសូមធ្វើការអូសខ្ទង់5បាទបាទហើយចំពោះខ្ទង់10នេះគឺបងប្អូនលោកយាយតាពុកម៉ែវិញសូមបុក17 18ហើយចំណែកខ្ទង់5គឺយើងចូល52 53លេង A B C D បាទចំពោះបងប្អូនទាំងអស់គ្នាបាទសម្រាប់ម៉ោង1កន្លះបាទពុកម៉ែវិញទាំងអស់គ្នាបាទសូមធ្វើការអូសខ្ទង់8និងអូសខ្ទង់9បាទបាទចំពោះខ្ទង់8នេះយើងយក86 87ហើយចំណែកខ្ទង់9យើងយក9គាត់និង91បាទសម្រាប់ធ្វើការផ្សងសំណាងសម្រាប់ប៉ុស្តិ៍ A B C D វេលាម៉ោង1កន្លះបាទហើយសម្រាប់បងប្អូនដែលមិនទាន់បានចុច follow page ចុច subscribe និងចុចជាវនឹងបងប្អូនសូមជួយចុចម្នាក់មួយផងបាទដើម្បីទទួលបាននូវលាភសំណាងគ្រប់គ្រប់គ្នាបាទរីឯតម្រុយឆ្នោតយួនចាស់វិញម្ដងសម្រាប់វេលាម៉ោង4កន្លះពុកម៉ែវិញបងប្អូនទាំងអស់គ្នាបាទសម្រាប់ថ្ងៃនេះគឺសូមអ្នកទាំងអស់គ្នាអូសនៅខ្ទង់30និងសូមធ្វើការអូសនៅខ្ទង់7បាទបាទហើយចំណែកលេខត្រេគឺសូមបងប្អូនធ្វើការត្រេ38 39ហើយចំណែកខ្ទង់7នេះគឺសូមវិលតាបងប្អូនយក76 77បាទ76 77ចំណែកឯម៉ោង6កន្លះយើងក៏មាននៅប៉ុស្តិ៍ BCD សម្រាប់បងប្អូនធ្វើការផ្សងសំណាងផងដែរសម្រាប់អ្នកដែលលេងដល់ពេលចប់បាទចំពោះបងប្អូនដែលចង់អូសខ្ទង់គឺសូមធ្វើការអូសបាទគឺយើងអូសបាទទាំងអស់គ្នាយើងអូសខ្ទង់0បាទនិងសូមធ្វើការអូសមកខ្ទង់ទៀតគឺបងប្អូនសូមយកខ្ទង់9បាទចំពោះខ្ទង់0នេះសូមរីកតាបងប្អូនយក02 04ហើយចំណែកខ្ទង់9នេះយើងយក96 97បាទអញ្ចឹងសម្រាប់ថ្ងៃនេះក៏ខ្ញុំបាទមានតែប៉ុណ្ណឹងសម្រាប់ចែកជូនបងប្អូនហើយក៏សូមជូនពរអ្នកទាំងអស់គ្នាសំណាងល្អនៅត្រូវឆ្នោតគ្រប់គ្រប់គ្នាបាទសូមគោរពលា។